ព័ត៌មានថ្មីបាទចឹងនាយពាក់មីនឹងបង្ហាញកម្មវិធីទូរទស្សន៍តាមអនឡាញមួយនៅលើបណ្ដាញ Facebook បាទចឹងទូរទស្សន៍សិល្បៈដើម្បីរំលឹកពីបទចាស់ចាស់បាទចឹងគាត់បានបង្ហាញប្រាប់សារព័ត៌មានបាទបាទកម្មវិធីនេះមានឈ្មោះថារំលឹកចម្រៀងមរតកដើមដែលបើកឲ្យប្រិមិត្តទីចំណងជើងបទចម្រៀងដើម្បីយករង្វាន់លោកបានបញ្ជាក់ថាគោលបំណងក្នុងការបង្កើតកម្មវិធីនេះគឺចង់ឲ្យប្រិមិត្តស្គាល់ពីចំណងជើងពិតប្រាកដរបស់ចម្រៀងមរតកដើមទាំងនោះហើយក៏ជាផ្នែកមួយរំលឹកពីស្នាដៃល្អរបស់អ្នកនិពន្ធពីអតីតកាលផងដែរបងប្រុសនាយគ្រឿនរំលឹកថាលោកបានបង្កើតកម្មវិធីជាយូរណាស់មកហើយដោយសារតែការផ្សាយផ្ទាល់លើទំព័រ Facebook របស់ខ្លួនទើបតែយប់មិញនេះលោកបង្កើតទំព័រជាផ្លូវការមួយកម្មវិធីដែរដែលមានរូបគាត់និងលោកសេងតារាជាអ្នកសម្របសម្រួលបាទអញ្ចឹងយើងអាចខ្ញុំអាច Play ឲ្យបងប្អូនមើលតិចតោះបាទដោយសារថាបណ្ដាញអ៊ីនធឺណិតមានបញ្ហាបាទចឹងសូមអធិស្ឋានផងបាទអញ្ចឹងនាយពាក់នេះគាត់នឹងបង្កើតកម្មវិធីមួយគឺទូទាត់តាមអនឡាញនៅលើបណ្ដាញសង្គម Facebook បាទអញ្ចឹងឲ្យបងប្អូនឬក៏មិត្តយុវវ័យមិនថាស្រទាប់ណាទេបាទចូលមកមើលហើយអាចទូទាត់បានរង្វាន់ភ្លាមៗបាទអញ្ចឹងសូមអរគុណសូមជម្រាបលាចាំមើលស្រីស្អាតអានេះវិញបាទអញ្ចឹងស្រីស្អាតដែលមានឈ្មោះថានីតាបាទវងស្រាប់តែដួសំឡក់មុនពេលថតបាទមិនដឹងជាគាត់ខ្យល់គោឬក៏យ៉ាងណាទេបាទតារាសម្ដែងវ័យក្មេងនីតាវងកាលពីម្សិលមិញនេះបានដួសំឡក់ភ្លាមៗតែម្ដងនៅក្នុងបន្ទប់ទឹកផ្ទះរបស់នាងនៅពេលនោះរូបនាងកំពុងរៀបចំត្រៀមទៅថតបាទម្សិលមិញខ្ញុំក្រោកពីវិលមងូតទឹកត្រៀមចេញទៅថតស្រាប់តែអស់កម្លាំងខ្លាំងពេកហើយក៏វិលមុខសន្លប់យកតែម្ដងបងនីតានិយាយបាទទោះបីជាកើតមានអាការៈដួសំឡប់បែបនេះក្តីតារាសម្ដែងរូបនេះបានថានាងមិនបានបោះបង់ចោលការងារទេពលគឺនាងបានព្យាយាមទៅបន្តការងាររហូតដល់ចប់ខ្ញុំបានទៅពេទ្យចាក់ថ្នាំអស់3ពិជុលដែរហើយពេទ្យឲ្យព្យួរសរោមតែខ្ញុំអត់ព្យួរទេខ្ញុំទៅថតសិនទើបថ្ងៃនេះខ្ញុំសុំគេសម្រាប់ដើម្បីពិនិត្យសុខភាពវិញបាទតួស្រីវ័យ21ឆ្នាំរៀបរាប់ក្នុងតួអង្គរឿងនាងនាតបាត់ដំបងមករំលឹកកាលពីមុននាងក៏បានជួបអាការៈបែបនេះម្ដងដែរដោយសារតែនាងតមហាសម្រាប់ងុនខ្លាំងពេកហើយករណីនេះក៏ដូចគ្នាដែរអញ្ចឹងនាងមិនបានទទួលទានអាហារតរតែសោះទើបទៅជាបែបនេះបាទអញ្ចឹងនេះគឺជាសម្ដីរបស់កញ្ញានិវងបាទពេលចង់គាត់ត្រៀមខ្លួនហើយបែរជាគាត់ដួលសន្លប់តែមិនមានអាការៈធ្ងន់ធ្ងរប៉ះពាល់ដល់រាងកាយទេបាទគឺគាត់មូលហេតុគឺមកបន្តចំណីអាហារពេកបាទបាទចឹងសូមអរគុណសម្រាប់ការព័ត៌មានសង្គមសិល្បៈនៅប្រទេសកម្ពុជាយើងបាទរីរី Subscribe ដើម្បីចែករំលែករំលឹកមិត្តភ័ក្តិទទួលព័ត៌មានជារៀងរាល់ថ្ងៃបាទសូម